កផ្សេងផ្សេងនៅតាមសាធារណៈឃើញសាធារណៈធ្លាប់ឃើញចាបាទចាអញ្ចឹងពួកគាត់សំមានសមត្ថភាពសំដែងជាការដែលលេងរបស់គាត់ក៏ចង់សុបាយចង់អីអញ្ចឹងណាអូនបាទមិនបាច់ធ្វើថតទេក៏ថតចោតអីហីថតចោតអត់អីចាខ្ញុំចង់និយាយថាអញ្ចឹងសិល្បៈអត់មានដែនកំណត់ទេហើយមនុស្សយើងទូទៅកន្លែងណាក៏ដោយសូមបីតែពេលខ្លះអូនអត់សឹកទីកន្លែងណាក៏អូនឈៀងរំដែរហើយអូនកន្លែងសាធារណៈអញ្ចឹងអពលានអត់មានសាធារណៈហ៎ពលានបងគិតមើលខ្លួនឯងទៅពលានអូចេះអូនបងចង់និយាយថាអូនធ្លាប់មកកូរ៉េអូនដឹងពីច្បាស់ធ្លាប់ទៅលេងកូរ៉េណាកូរ៉េមករយៈពេលប្រហែលខែនេះណាសូមបីតែយើងថតទៅដល់ជំនឿគេហើយយើងខំគេអត់ពេញចិត្តគេប្តឹងមានប្រហែលអ្នកឯងខ្មែរយើងមានប្តឹងចាអញ្ចឹងបើសិនជាអូនលើកថតកម្មពីពួកបងក៏ខ្ញុំអាចនិយាយបានដែរបើថាអីទេបងថាអីគ្រាន់តែថាចេះបើសិនជាអូនខ្លាំងអូនអាចទៅប្រាប់ពួកបងបានណោះនេះកូរ៉េនេះកូរ៉េបាញ់បងអាចដើរមកខ្ញុំថតណូខ្ញុំចង់និយាយថានៅក្នុងម៉ាឡេម៉ាឡេចាតែបងឯងនិយាយកូរ៉េមិញអូដើរមកឲ្យថតខ្ញុំមិនអោអូនបានអញ្ញាតទៅអូនថតទេបងនិយាយមួយពួកខ្ញុំហ្នឹងពួកខ្ញុំថតហើយបើកុំមកនិយាយខ្ញុំអត់ថតទេអញ្ចឹងអូខេអត់អីទេអញ្ចឹងឧទាហរណ៍ថាបងមកអោបអោបជំរាបសួរអូនបងជំរាបសួរមួយចង់ក៏មួយថតដែរខ្ញុំអត់ដឹងថាបងនឹងនិយាយអីទេអញ្ចឹងខ្ញុំប្រកាសថតទុកជាផុសតាងបើសិនជាវាល្អនោះវានឹងអត់ចេញជាបញ្ហាទេតែបើសិនជាបងនិយាយពីបែបបារម្ភនៃការធ្វើវីដេអូហ្នឹងតែអ្វីជាការព្រួយបារម្ភនៃការធ្វើវីដេអូហ្នឹងបើសិនជាវីដេអូហ្នឹងល្អជារឿងល្អការទង្វើហ្នឹងជារឿងល្អអញ្ចឹងបងកុំភ័យបើជារឿងល្អជារឿងល្បីហ្នឹងសំណេរអូនណាថាទៅថោកទៀតបានថាឲ្យខ្លួនគេមើលងាយខ្មែរចំណាយហ្នឹងហើយឥឡូវបើដឹងវាអត់ត្រូវចាគឺជារឿងដែលបងគិតមើលថាវាអត់ល្អហើយមានន័យថាទង្វើដែលបងធ្វើនេះគឺអត់ល្អឥឡូវបើចង់និយាយថាអញ្ចឹងបើពួកបងខុសមែនឬក៏ធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍អូនណាមែនធ្វើប៉ះពាល់ឬគិតមើលខ្លួនឯងចាខ្ញុំអញ្ចឹងអូនប្រាប់មកបងហើយកុំលោឡាពេកខ្ញុំនឹងនឹងដែរបាយកុំលេងបាយកុំសឹកកុំច្រៀងព្រោះបើគិតទៅខ្ញុំដូចជាមិនលោឡាអីណាស់ណាហ្នឹងអូសិនបើជាឧទាហរណ៍ថាពួកបងលោឡាបងសុំទោសប៉ុន្តែអូនគួរប្រាប់បងមុនព្រោះឯងពេលខ្លះបងអត់ដឹងថាខ្លួនឯងប៉ះពាល់អារម្មណ៍ខ្លួនឯងផងខ្ញុំគិតថារឿងប៉ុណ្ណឹងអត់វារហូតដល់ចាំបាច់ប្រាប់វាអូខេរឿងធំពេកឬវាធំពេកអូចឹងហ្នឹងធំពេកហ៎ចាអញ្ចឹងគឺទូចញ៉ាំអូចឹងរឿងហ្នឹងសំដែងឲ្យគាត់ទៅជាហមនៅតាមផ្លូវអូនគិតថាធំពេកទៅហ៎អូខេអញ្ចឹងអត់ឯងអូនឯងចង់ល្បីអូនឯងធ្វើចោអូនច្រើនហ្នឹងខ្ញុំស្គាល់អូនអត់អីទេខ្ញុំធ្វើឲ្យខ្ញុំកាន់តែដឹងដែលខ្ញុំគ្រប់ខ្លួនឯងណាពីដើមទីខ្ញុំគ្រប់ណាចាធ្វើតង្វើពេលនេះគឺអរគុណដែលអូនធ្វើឲ្យបងដឹងពីចរិតក្រុមអូនបាទអរគុណហ្នឹងហើយខ្ញុំក៏ដឹងពីចរិតបងដែរដឹងដែរចាដឹងហើយបានតែខ្ញុំប្រាប់ទៅខ្ញុំប្រាប់ទៅតែអូនឯងចង់និយាយថាចេះឥឡូវអ្នករួមណាបងចង់បញ្ជាក់ថាអ្នករួមមិនមែនអ្នកដែលគាត់រួមហ្នឹងណាមិនមែនតារាទេចាស់ស្ដាប់បងណាបាទអ្នករួមមិនមែនតារាទេអ្នកដែលគាត់រួមហ្នឹងណាគឺគាត់ជាអ្នកតំណើរមកជាមួយពួកខ្ញុំទេក្រុមតារារួមហើយក្រុមតារាទាំងអស់គាត់អង្គុយហើយអត់មានកន្លែងអង្គុយគាត់អង្គុយនៅកន្លែងផ្លូវចដាលហ្នឹងឯងហ្នឹងណាចាតែអ្នកដែលសំដែងសមិញដែលអូនថតហ្នឹងគាត់បុគ្គលនោះនេះខ្ញុំនិយាយដោយក្នុងនាមបុគ្គលគាត់មិនមែនជាអ្នកសិល្បៈទេអត់ទេខ្ញុំចង់និយាយថាចេះគាត់ប្រើពាក្យតារា
ចឹងឯងគាត់មិនមែនជាបុគ្គលសិល្បៈទេអ្នកឯងគាត់រួមសម្ិញឲ្យតែអង្គាលេខត្រាថតហ្នឹងគាត់មិនមែនអ្នកសិល្បៈទេបងនិយាយបងត្រូវដឹងចិត្តខ្លួនឯងថាបងកំពុងនិយាយរឿងអីចាបងពេលនិយាយក្នុងចិត្តបងចង់និយាយរឿងអីហើយបើមិននិយាយមួយខ្ញុំណាតើបងចង់ប្រាប់ខ្ញុំរឿងអីបងត្រូវដឹងក្នុងចិត្តខ្លួនឯងបងកុំនិយាយដើម្បីអូខេឥឡូវខ្ញុំអត់ទៅហើយដើម្បីឲ្យខ្លួនឯងថាត្រូវឧទាហរណ៍បងឯងនិយាយថាអាហ្នឹងហ៎មិនមែនខ្ញុំបងបងទេមិនមែនអ្នកសិល្បៈមិនមែនអីទេហ្នឹងបងអ្នកបងអ្នកនិយាយយកឲ្យរួចខ្លួនឲ្យស្រួលដើម្បីឲ្យបងពធូឥឡូវអញ្ចឹងតែបងនិយាយឲ្យស្រួលដែរណាបងនិយាយឲ្យខ្ញុំទៅអត់ទេអូនតែឆែកឈ្មោះប្រូហ្វាល់របស់គាត់ថាតើគាត់ជាអ្នកសិល្បៈឬក៏អត់ចុះបើសិនជាគាត់មិនមែនជាអ្នកសិល្បៈវិញយ៉ាងម៉េចខ្ញុំហ្នឹងមិនដែរទេមកអ្នកហាត់ប្រាណទេឧទាហរណ៍បើក្រុមខ្ញុំនាំមកហ่าអ្នកនេះមិនមែននយោបាយទេខ្ញុំប្រាប់ទាំងអស់ខ្ញុំថាណែយើងមកជាមួយគ្នាយើងដើរជាមួយគ្នាខ្ញុំឲ្យពូចឲ្យពូចអីចឹងយើងទៅណែមកប្រាប់ពីទីខ្ញុំអត់ឯងនិយាយយករួចខ្លួនតែមួយអ្នកនេះមិនមែនអ្នកសិល្បៈនេះប៉ុន្តែគឺនៅក្រុមខ្ញុំហើយរាប់ប្រិយពីក្រុមទៅជាជនជាតិជើងជាសាសយើងអីអូចាអូហ្នឹងឯងឯងល្អហ្នឹងហើយល្អខ្លាំងខ្ញុំជារឿងត្រឹមត្រូវគឺអញ្ចឹងមានរឿងល្អណាស់ឬមិនល្អណាស់បើជារឿងសំថៅគឺថាអញ្ចឹងហ្នឹងហើយអត់ថាតែបបងមកជជែកយករោគខុសរត់ត្រូវរឿងល្អឬអីមកសម្បូរគ្នាបងនិយាយតែម៉េចឥឡូវប្រឹងនិយាយតែម៉េចឥឡូវអញ្ចឹងបើសិនជាខ្ញុំគិតថាមកដល់ពេលទៅច្បាប់អីទេអត់ទេអត់ទេបងមានតែប្រាប់ខ្ញុំទៅច្បាប់លេងហ្នឹងហើយនិយាយចេះម៉ែដូចគ្នាណាយើងឲ្យចម្លែកគ្នាខ្ញុំចង់និយាយគឺគាត់អ្នករួមតែរួមសឹងមានតែគេថតតែគាត់មិនមែនអ្នកសិល្បៈទេគាត់មិនមែនអ្នកសិល្បៈទេហើយប្រុសម្នាក់ទៀតនឹងគាត់ជាអ្នកហាត់កីឡាឥឡូវទុកបងនិយាយវិញអញ្ចឹងបើសិនជាគាត់មិនមែនអ្នកសិល្បៈពួកខ្ញុំក៏អាចអនឡាញវាយបង្ហាញដល់អ្នកសិល្បៈបងអាចនឹងប៉ុន្តែចាទីមួយក្នុងមានខ្មែរណាយើងឲ្យចម្លែកគ្នានឹងគាត់អ្នកថតនឹងអូនខ្ញុំឃើញថតអីខ្ញុំឃើញថតអីខ្ញុំឃើញថតអីមិនទៅយកហេមកចឹងសកម្មភាពអញ្ចឹងបើមិនឲ្យខ្ញុំថតពីកើតបងនិយាយថាចប់បងនៅនឹងហ្នឹងហេបងឯងនៅនឹងមិនបងនៅនឹងបងនិយាយរកហេតុផលនឹងអូនឹងហេតុផលហើយក្រុមថ្ងៃរកហេតុផលឲ្យមកវាយខ្ញុំអត់ត្រូវដែរចេញទៅពួកយើងទៅឥឡូវឲ្យគាត់និយាយហេតុផលឲ្យនិយាយផលទៅតែឲ្យដៃដាក់ទូរស័ព្ទទៅជឿបងបងចង់និយាយថាខ្មែរដូចគ្នាទេយល់ទេនៅពេលដែលបងឯងខុសងឹតមិញហ្នឹងណាវាបានអត់ឲ្យតម្លៃគ្នាបានហើយជាងកាលគាត់មកក្នុងនាមអ្នកសិល្បៈយល់ទេអមតគាត់មានលឹះលោកឲ្យយើងនិយាយតែប៉ុណ្្នឹងរឿងវាអត់មានតម្លៃបើទោះបីជាខ្ញុំនិយាយថាមានតម្លៃក៏វាអត់មានដែរហើយបើសិនជាបងឯងធ្វើរឿងមានតម្លៃបើខ្ញុំនិយាយថាវាអត់មានក៏វាមិនអាចទៅជាអត់ដូចមាត់ខ្ញុំដែរបងយល់ហើយខ្ញុំអត់ត្រូវការជជែកអីច្រើនពីបងឯងទេឥឡូវពួកខ្ញុំត្រូវការប្រញាប់ទៅដល់ពួកយើងព
ូគាត់ងាកឡើងហូវៃអុកញ៉ាណអុកញ៉ាណហើយសកម្មភាពអញ្ចឹងមកខ្ញុំថតមិនហ្នឹងខ្ញុំអត់ចង់ឆ្លោះនៅប្រទេសកូរ៉េបងប្រយ័ត្នវាអត់បានទៅស្រុកវិញទាំងអស់គ្នាញ៉ៃសំដីដាក់គាត់គាត់ណាមកខ្ញុំអត់សួរគាត់ខ្ញុំក៏អត់ដឹងរឿងព្រោះខ្ញុំរវល់ចាត់ចែងច្រើនខ្ញុំអត់បានដឹងរឿងឯងមិនសមវិញណាគាត់ដល់ពេលខ្ញុំមកដល់លើយន្តហើយខ្ញុំសួរគាត់មិនមានរឿងឯកាឡើងហើយគាត់ឈរនឹងខ្ញុំមើលអីខ្ញុំសួរគាត់ដែរមិនសមវិញចង់និយាយថាវីដេអូមិនសមវិញណាញ៉ៃជេរពួកគាត់បានគាត់មកមកទៅវាប៉ះពាល់ប៉ះពាល់វាមានរឿងអីប៉ះពាល់បងក្នុងសកម្មភាពបងឯងធ្វើរឿងឲ្យប៉ះពាល់បើធ្វើរឿងឬមួយបងឯងធ្វើរឿងត្រឹមត្រូវរួចឲ្យខ្ញុំទៅសេប៉ះពាល់វាទៅជាប៉ះពាល់កើតឥឡូវបងចង់និយាយពាក្យខ្ញុំបើទោះបីជាខ្ញុំប្រើអាក្រក់ខ្លាំងយ៉ាងណាក៏ដោយបើសិនជាបងធ្វើរឿងល្អវាមិនអាចប៉ះពាល់បានទេហើយបើខ្ញុំទៅសេទៅសើយ៉ាងណាក៏ដោយបើបងនិយាយរឿងបើធ្វើរឿងមិនល្អក៏វាមិនទៅជាល្អកើតមិនទៅជាអត់ល្អកើតដែរតាពួកខ្ញុំទៅតាពួកខ្ញុំទៅសេហ្នឹងក្នុងន័យថាក្នុងន័យប្រអាប់ឬក៏ក្នុងន័យចង់ឲ្យដឹងខ្លួនក៏មិនខាយខ្លួនអត់ទេឥឡូវបងចង់និយាយថាទី1បើអាចឲ្យតម្លៃគ្នាណាយល់បានលុបវីដេអូនឹងចោលទៅបងសនំពអញ្ចឹងខ្មែរដូចគ្នាទេកុំឲ្យប៉ះពាល់គ្នាអញ្ចឹងណាហើយបើសិនជាយើងគិតថាបងគិតថាបើសិនជាវីដេអូនឹងផ្លូវច្បាប់វាប៉ះពាល់បងបងនឹងចាត់វាការផ្លូវច្បាប់ប៉ុន្តែទីមួយបងសនំពថាខ្មែរដូចគ្នាកុំឲ្យទីមួយងាយយើងប៉ុណ្ណឹងនេះបងសនំពលុបវីដេអូរឿងវីដេអូនឹងណាវាមិនជារឿងធំដុំអីទេរឿងលុបឬក៏មិនលុបនឹងបងគាត់ដឹងថាវាអត់មានអីទំនងប៉ុន្តែខ្ញុំគាត់តែចង់ឲ្យដឹងគាត់ចង់ឲ្យឃើញពីសកម្មភាពហើយនឹងចេះកែប្រែគ្នាផងខ្ញុំនិយាយខ្ញុំមានចេតនាបងយល់ហើយដូចបងនិយាយចឹងតើអាថាជួនកាលមកយើងអត់មានចេតនាណាអចេតនាកន្លែងណាមិនសមរម្យបើសិនជាខ្មែរដូចគ្នាប្រាប់បើសិនជាប្រាប់ទៅគេអត់ស្ដាប់អាហ្នឹងយើងខុសចំមែនទេហ៎ប៉ុន្តែបើសិនជាយើងគិតថាអោផងហើយឲ្យអនទាំងអស់គ្នាអាហ្នឹងអត់អីទេអូនមានសិទ្ធតែគ្រាន់តែថាបងប្រាប់ថាបើសិនជាបងពិនិត្យឃើញផ្លូវច្បាប់វាខុសគឺបងត្រូវការពីសិទ្ធរបស់បងហើយអញ្ចឹងណាសមហេតុផលឃើញបងអត់មានទិញទិញចង់បានអីទេបើសិនជាបងពិនិត្យឃើញផ្លូវច្បាប់ខុសបងការពីសិទ្ធបងហើយប៉ុន្តែក្នុងម្សិលមិញហ្នឹងបើសិនជាយើងគិតថាអាចធ្វើវាមិនត្រូវអានឹងជួនកាលវាអចេតនាយើងអត់មានបំណងទេយល់ទេបើតែកណាលឯងផុសទៅវាប៉ះពាល់មកមានន័យថាបងខ្ញុំទទួលថាផុសហ្នឹងហើយបាទជួនបើអចេតនាយើងមានចេតនាណាទៅធ្វើឲ្យអន់ខ្មែរបាទចាបាទគោលសកម្មភាពហ្នឹងពួកខ្ញុំអញ្ចឹងឥឡូវគាត់ថាបើថានិយាយស្រមួលគ្នាហើយពួកខ្ញុំដឹងថាអាហ្នឹងអូខេប៉ុន្តែសម្រាប់ពួកខ្ញុំដឹងថាអត់បញ្ហាអីទេអត់ទេទូសេសេទៅអត់អីទេសំខាន់យើងពយល់ប្រាប់គាត់ឲ្យយល់ប៉ុណ្ណឹងយល់ពួកខ្ញុំពួកខ្ញុំគិតខ្វល់ខ្វាយពីតម្លៃមិនមែនដោយសារពាក្យខ្ញុំនិយាយទេណាគឺតម្លៃទៅលើសកម្មភាពទៅលើទង្វើរបស់យើងបើថាយើងទៅធ្វើទង្វើអត់ត្រឹមត្រូវហើយយើងហើយយើងទៅថាយើងកុំទៅនិយាយអីយើងទៅបាត់បានណាយើងនិយាយថាចង់និយាយអីបាទបាទឥឡូវខ្ញុំដឹងថាខ្ញុំថឹងថាបងឯងទទួលពីអ្វីដែលខ្ញុំដឹងពីគាត់ស្គាល់ផងដែរប៉ុន្តែអញ្ចឹងបងនៅបងជាតិធ្វើការងារតម្លាងនៅតំណែងនេះបងត្រូវយល់ហើយអាអាការដែលចេះប្រាប់គ្នាអីអីគ្នាហ្នឹងគឺជារឿងសំខាន់ណាស់បាទបាទអញ្ចឹងណាហើយពួកកន្លែងសំនឹងកន្លែងសាធិមានសាធិណាឯងបងគាត់ទៅមែនទេបលៀនយន្តហោះ
មិនមែនជីផាគេបងឥឡូវចេះខ្ញុំចង់ហ្នឹងអាហ្នឹងខ្ញុំអត់និយាយឡើយហ្នឹងទេតោះអាហ្នឹងកុំភ្លេចចោលប៉ុន្តែកុំឲ្យកុំបើថាពួកខ្ញុំមិនមែនជាមើលអត់មានហេតុផលទេបាទបាទបងដឹងណាបាទពួកខ្ញុំគឺនិយាយរឿងហេតុផលហ่ะបាទនិយាយរឿងហេតុផលបាទយើងក៏ដឹងដែរគាត់អញ្ចឹងទេគ្រូបាទអូខេតោះចាំចាំខ្ញុំលុបវីដេអូហ្នឹងក៏បានដែរបាទពួកខ្ញុំនិយាយចង់អត់មានចេតនាអីឲ្យប៉ុន្តែបងមើលសកម្មភាពមើលអីមិនទៅណាអត់ទេឥឡូវបងមើលទៅណាខ្ញុំបងយល់ល្បាយនេះអត់ត្រូវទេប៉ុន្តែបើបងវិញគឺបងនិយាយក្នុងនាមខ្មែរដូចនេះវាផ្លូវច្បាប់ទេអញ្ចឹងណាពួកខ្ញុំក៏ក៏មិនចង់ឲ្យវាមានដូចនេះដែរខ្ញុំធ្វើនេះដើម្បីការពារតម្លៃខ្មែរដូចនេះបាទបានមកកន្លែងនឹងកន្លែងនឹងហើយអញ្ចឹងបងយើងអញ្ចឹងឥឡូវយើងទៅមើលវាប៉ុណ្ណឹងហើយបងសនំពណ៌ប៉ុណ្ណឹងទេដែរយកទៅគិតមើលទៅតើទៅផ្លាច់និយាយបានឆ្ងាយខ្ញុំជាយើងណាតោះបងទៅអរគុណច្រើនណាអូខេអរគុណច្រើនអត់ទេពួកខ្ញុំអីទៅគាត់មិនបាច់សុំទោសខ្ញុំទេមិនបាច់សុំទោសខ្ញុំទេបងគាត់ទៅប្រាប់ទៅពួកខ្ញុំមកបងយល់ហើយពួកខ្ញុំមិនពួកខ្ញុំមើលមនុស្សពួកខ្ញុំស្គាល់មនុស្សចាបងបើបងសុំទោសខ្ញុំណាអាហ្នឹងគឺមានតម្លៃរបស់បងតែប៉ុនប៉ុនឲ្យបាយមិនមនុស្សប៉ុនមានតម្លៃរបស់ខ្លួនឯងក៏ពួកខ្ញុំយល់ហើយបាយជឿមកសុខសบายទាំងអស់គ្នាបាទ